Jungle. ជំរាបសួរដល់ភ្ញៀវកិត្តិយសទាំងអស់ដែលបានទស្សនានៃMed Clinic តាមដាន MED Clinic ជាកន្លងមកថ្ងៃនេះ MED Clinic ខាងយើងខ្ញុំមានកិត្តិយសជាខ្លាំងដែលបានប៉ុស្តិ៍ទ្រទស្សន៍ប៉ុស្តិ៍លេខ5ដែលគាត់បានអញ្ជើញមកសម្ភាសន៍អំពីការបម្រើសេវាកម្មនៃ MED Clinic ទាំងអស់ចានេះគាត់កំពុងតែសម្ភាសន៍ពីអ្នកគ្រូពេទ្យហើយនឹងខាងconsultant ខាងយើងខ្ញុំគាត់បានរៀបរាប់ពីសេវាកម្មមានធ្វើអ្វីខ្លះចាហើយបានអាប់ដេតថតថ្មីថ្មីផលិតផលថ្មីថ្មីទៀតផងចាគាត់ធ្វើបាយសិនបាទជួយតែ